បាទសួស្តីបងប្អូនអរគ្នាត្រឡប់មកផ្សាយជាថ្មីម្ដងទៀតហើយនៅក្នុងការសិក្សានៅការបង្កើតនៅ Tower Defense នៅក្នុងយានឌី 3D ហើយវគ្គនេះផងដែរគឺជាវគ្គទី8ហើយខ្ញុំនឹងលើកយកនៅ Enemy Moving Direction បាទយកមកបង្រៀនបងប្អូនអរគ្នាហើយ Moving Enemy Direction នេះផងដែរគឺចង់និយាយអំពីតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យ Enemy យើង Move ទៅតាមខ្សែបន្ទាត់នេះដែលយើងបានធ្វើការវិវាទចាស់ហើយបងប្អូនទាំងអស់គ្នាបាននឹងស្រាប់ហើយវគ្គទី7យើងបានសិក្សានៅការបង្កើតនៅ instant enemy time ហើយនឹង rest time មិនអញ្ចឹងហើយយើងបានបញ្ចប់ហើយគឺពេលវេលាដែលយើងត្រូវចាប់ផ្ដើមពេលវេលាដែលយើងត្រូវ instant ហើយពេលវេលាដែលយើងត្រូវ instant ប្រមាណហើយនឹងពេលវេលាដែលយើងសម្រាកយើងបានរៀនចប់ហើយឥឡូវនៅក្នុងវគ្គទី8នេះផងដែរប្រធានបទដែលយើងត្រូវលើកយកមកនិយាយគឺធ្វើយ៉ាងម៉េចឲ្យ enemy របស់យើងនៅពេលដែលយើង instant នៅខាងលើនេះបាទវានឹងធ្វើការ move ទៅតាមខ្សែបន្ទាត់ហ្នឹងឬក៏ទៅតាម direction ដែលយើងបានកំណត់តោះណាអញ្ចឹងឯងនៅក្នុងហ្នឹងផងដែរខ្ញុំត្រូវការនៅ game object ចំនួន5ដើម្បីបញ្ជាក់ថាបើសិនបន្ទាប់ពីវា instant ហើយវានឹង move នៅទៅតាមខ្សែបន្ទាត់នឹងតាមធម្មតាវាមិននៅលើអញ្ចឹងអញ្ចឹងហើយយើងត្រូវការនៅ direction យើងត្រូវការនៅ op game object ទី1នៅកន្លែងនេះ game object ទី2 game object ទី3នៅកន្លែងនេះ game object ទី4ហើយនិង game object ចុងក្រោយនៅកន្លែងនេះបាទហើយនៅពេលដែលវា instant មកអញ្ចឹងទៅវាដឹងថាអូខេខ្ញុំត្រូវតាដើរមកទី1បើមិនជាខ្ញុំដើរមកដល់ទី1ហើយបើខ្ញុំ enter នៅ collision ឬក៏ខ្ញុំ enter នៅ collider របស់ object ទី1ខ្ញុំនឹងធ្វើការ load បញ្ចូលទៅកាន់គេ object ទី2ដើម្បីខ្ញុំត្រូវ move តទៀតអញ្ចឹងវា move តរហូតបើប៉ះវា move តទៀតបាទបើប៉ះវា move តទៀតរហូតដល់ដំណាក់កាលចុងក្រោយគឺកន្លែងដែលវាវាយលុកនៅឯគេនៅ tower របស់យើងតណាអញ្ចឹងនៅក្នុងនោះផងដែរមុននឹងឈានចូលទៅដល់ការបង្កើតឬក៏ការសរសេរ script ខ្ញុំចង់ design នៅ scene បន្តិចបន្តួចលៀបថាខ្ញុំចង់ design នៅ tower នៅដាក់នៅចុងក្រោយនេះពីព្រោះថាយើងអត់ទាន់មានអញ្ចឹងដំបូងយើងបងប្អូនមើលតាមហើយមកចូលទៅកាន់ scene ហើយខ្ញុំនឹងទាញវាមកអញ្ចឹងខ្ញុំនឹងធ្វើម៉េចឲ្យវាមើលទៅរៀងតំណងតិចបាទខ្ញុំនឹងបង្កើត tower មួយនៅខាងចុងនេះពីព្រោះថាឲ្យដឹងថាវាជាកន្លែងដែលវា undead ឬក៏ enemy របស់យើងត្រូវវាយលុកមិនអញ្ចឹងកន្លែងហ្នឹងផងដែរដើម្បីកុំឲ្យខាតពេលយើងចូលទៅកាន់ project មកយើងចូលទៅកាន់ asset ហើយបន្តមកយើងចូលទៅកាន់ mobile បាទ mobile folder package ដែលយើងបានហើយយើងចូលទៅកាន់ prefab and reference បាទហើយបងប្អូនត្រូវតែរកនៅ tower ដែលយើងបានកំណត់នៅក្នុងហ្នឹងហើយក្នុងហ្នឹងអាចបងប្អូនអរគ្នាមិនអាចបងប្អូនអរគ្នាអាចដាក់ tower អ្វីក៏បានមិនសំខាន់បាទនិយាយទៅមិនសំខាន់ទេបងប្អូនអាចដាក់ស្មៅក៏បានដែរបើសិន enemy នឹងដើរបុកស្មៅហ្នឹងវា enemy នឹងវានឹង destroy object តោះណាវានឹង destroy ខ្លួនវាក៏ប៉ុន្តែខ្ញុំអត់ចង់ដាក់ស្មៅឬក៏ខ្ញុំអត់ចង់ដាក់ object ណាដែលមើលទៅមិនសូវស្អាតខ្ញុំចង់រក tower និយាយចំខ្ញុំចង់រកនៅ tower ដែលមើលទៅរៀងល្អអាចប្រកាសថាវាគឺជាបទីប្រហែលជាខ្ញុំត្រូវការនៅ 3D object របស់ខ្ញុំដែលខ្ញុំចង់ឲ្យបងប្អូន download ក៏ប៉ុន្តែខ្ញុំអត់ទាន់បានដាក់វាបញ្ចូលទៅក្នុង Dropbox របស់ខ្ញុំប៉ុន្តែខ្ញុំសង្ឃឹមថាវគ្គក្រោយពីព្រោះថាឥឡូវខ្ញុំមិនអាចធ្វើឥឡូវបានទេ
ឡូវខ្ញុំកំពុងតែដោនៅ tower ដែលខ្ញុំត្រូវដាក់នៅខាងចុងហ្នឹងធ្វើយ៉ាងម៉េចឲ្យវាយើងអាចថាដាក់ tower អីសិនក៏បាននិយាយទៅមិនសំខាន់គ្រាន់តែដឹងថា tower សិនបើជីវៈក្រោយយើងនឹងដាក់នៅ tower ដែលយើងដឹងថា tower អត់ទាន់ទេឥឡូវមើលទៅដូចជាវាអត់ដឹងបាទឥឡូវបងប្អូនចូលទៅកាន់ Ascend ម្ដងទៀតចូលទៅកាន់ Mobile ដដែលមកហើយបងប្អូនយក Prefab បាទនេះយក Prefab អីគេ Trend នេះតោះនេះ Main Prefab Room នេះទេ Prefab Trend ចូលមកបងប្អូនឃើញសិតថា Tower ទាំងអស់គ្នានេះគឺជា Tower ដែលយើងត្រូវបាញ់តោះនេះក៏ប៉ុន្តែមិនមែន Tower ដែលខ្ញុំដាក់នៅក្នុងមិន Tower ប្រទីយធំរបស់យើងទេខ្ញុំចង់រក Tower ដែលខ្ញុំ Tower ដែលខ្ញុំចង់រកគឺ Tower ប្រទីយធំនៅពេលដែល Enemy នឹងវាដើរទៅប៉ះអញ្ចឹងទៅវានឹងធ្វើការ destroy នៅខ្លួនវាអញ្ចឹងនេះគឺជា tower ដែលយើងត្រូវបាញ់ enemy ហ្នឹងមិនអញ្ចឹងបាទខ្ញុំគិតថានេះវាដូចជាបើនិយាយទៅវាដូចនឹងវាដូចជា present throne បងប្អូនអរគ្នាបងប្អូនអរគ្នាធ្លាប់លេង Warcraft ឬក៏ធ្លាប់លេង Warcraft ឯងបងប្អូនដឹងទេបាទ World of Warcraft ឯងបងប្អូនបែរជាយល់ថាមើលតើអាហ្នឹងវាហៀងដោយ Present Throne មិនអញ្ចឹងទេបាទឥឡូវខ្ញុំនឹងធ្វើការទាញនៅ Tower ហ្នឹងដាក់នៅដាក់ចំនៅកណ្ដាលនេះដាក់ចំនៅកណ្ដាលហើយដាក់នៅចុងក្រោយផ្លូវហ្នឹងតោះដើម្បីឲ្យដឹងថាវាជាផ្លូវឲ្យដឹងថាវាជាអីគេ Tower ដែល Enemy វាត្រូវដើរទៅវាប៉ះឬក៏enemy វាដើរទៅ white tower នឹងអញ្ចឹងអញ្ចឹងឥឡូវដោយសារតែនៅពេលដែលខ្ញុំចុចលើដល់ពេលដែលខ្ញុំទាញ tower នឹងចូលទៅក្នុង unity ឥឡូវវា generate នៅ hierarchy នេះក៏ប៉ុន្តែនៅពេលដែលខ្ញុំមើលខាងសាមស្ដាយគឺអត់ទាន់មានអីទេពីព្រោះថាដោយសារតែយើងបានដាក់ debug អត់ទាន់ណាអញ្ចឹងដើម្បីយើង change វាពី debug បាទឲ្យទៅ normal វិញយើងចុចលើសញ្ញា 3.0 កូនសោលើនេះបាទហើយយកពាក្យ normal តោះណាឥឡូវបងប្អូននឹងឃើញមានអីគេនៅ tower របស់យើងនេះតាមធម្មតាបាទឥឡូវខ្ញុំនឹងធ្វើការចុចលើ tower នឹងម្ដងទៀតហើយខ្ញុំមើលទៅកាន់ transform ដោយសារតែវាទូចពេកបើមិនខ្ញុំចូលទៅកាន់ game ឥឡូវខ្ញុំទូចឯងបាទអញ្ចឹងឯងខ្ញុំនឹងធ្វើការ scale នៅ tower ហ្នឹងពី 111x ហ្នឹងបាទពី x1 y1 សិន1ហ្នឹងខ្ញុំឆេងវាពី1ទៅ5ធ្វើយ៉ាងម៉េចឲ្យវាធំតិចតោះណាឥឡូវឃើញពេញហ៎ឃើញពេញមកផ្លូវយើងតែម្ដងបាទល្មមហ្មងនិយាយទៅបាទពេញមកអីគេមកចំកណ្ដាលហ្មងអញ្ចឹងខាងលើនេះគឺជាកន្លែងដែល instant នៅ enemy របស់យើងនៅពេលដែល enemy របស់យើង instant មកវានឹងដើរទៅតាម direction ដែលយើងបានកំណត់ហើយវានឹងដើរចូលមក tower នេះឬក៏វាដើរទៅ white tower នឹងនៅពេលដែលវា white អញ្ចឹងទៅយើងអាចធ្វើនៅ hell បាននឹងមួយសម្រាប់ tower យើងធ្វើ hell ហ្នឹងមកតែឈាម HP បាទសម្រាប់ tower ហ្នឹងនៅពេលដែល enemy ហ្នឹងវាយទៅ tower ហ្នឹងវានឹងអស់ឈាមវានឹងដកទៅតាម collision ដែលប៉ះហ្នឹងហើយបន្តមកបើសិនជា tower ហ្នឹងអស់ទៅយើងត្រូវមាន animation dead បាទយើងត្រូវមាន animation tower ហ្នឹងដូចវាថាវាផ្ទុះឡើងហីរួចចឹងទៅវាវាមានភ្លើងមានអីវាផ្ទុះឡើងអញ្ចឹងហើយអញ្ចឹងវាល្បីថាហើយយើងមាន UI element មួយទៀតដើម្បីបញ្ជាក់ថាអូខេឥឡូវ tower ហ្នឹងវាផ្ទុះឡើងអញ្ចឹងទៅ game over អញ្ចឹងតោះណាឥឡូវដែលសារតែយើងបាន add tower ចូលទៅកាន់អីគេចូលទៅកាន់ផ្លូវខាងក្រោយរបស់ខ្សែបន្ទាត់របស់យើង
ឥឡូវនៅពេលដែលខ្ញុំចុចទៅលើ Crystal Tower 2នោះឥឡូវគឺ scale ដែលខ្ញុំត្រូវ size វាមិញដែលខ្ញុំកំណត់ហ្នឹងគឺតាមធម្មតា111ប៉ុន្តែខ្ញុំ change វាពី111ទៅ555ឃើញណាឥឡូវយើងអាចចាប់ផ្ដើមបាទនៅមេរៀនរបស់យើងបាទយើងចាប់ផ្ដើមកំណត់នៅ direction របស់យើងធ្វើយ៉ាងម៉េចឲ្យត្រូវទៅក្នុងស្អីគេ Unity បាទទៅក្នុងផ្លូវរបស់យើងធ្វើយ៉ាងម៉េចឲ្យ enemy របស់យើងដើរទៅតាម direction ហ្នឹងបាទឥឡូវខ្ញុំត្រូវការនៅ5បាទខ្ញុំត្រូវការនៅ5 game object empty game object តែម្ដងបាទដើម្បីកំណត់ថា hey បើសិនជាខ្ញុំ instant នៅខាងលើនេះខ្ញុំត្រូវដើរមកតាម direction ដែលខ្ញុំបានកំណត់ហ្នឹងតើបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមើលតាមមកខ្ញុំមកខ្ញុំចូលទៅកាន់ game object ខ្ញុំយកពាក្យថា create empty game object នេះបាទហើយពេលណាដែលខ្ញុំចុចចូលទៅក្នុង scene ឥឡូវនៅពេលដែលខ្ញុំចុចលើ game object នោះឥឡូវខ្ញុំនឹងនិយាយថាខ្ញុំនឹងនិយាយថា walking position ខ្ញុំនឹងនិយាយថា walking position តោះណាហើយ walking position នឹងផងដែរគឺចង់និយាយអំពីការនៅពេលដែល enemy យើងដើរមកយើងត្រូវដើរទៅកាន់ direction ហ្នឹងទៅតាម walking position ហ្នឹងឥឡូវបងខ្ញុំ double click បាទ mouse ឆ្វេងនៅលើ walking position ហ្នឹងឥឡូវវានឹងស្រួលមកចិត្តទេក៏ប៉ុន្តែវាអត់តន់បញ្ហាវាសំខាន់ត្រង់ថាវាអត់តន់មាន icon វាទេលុញអញ្ចឹងមើលទៅអត់សមអញ្ចឹងកន្លែងហ្នឹងខ្ញុំនឹងចុចទៅលើ walking position ហ្នឹងហើយខ្ញុំមើលទៅកាន់ transform មើលទៅកាន់ inspector ឡៃនេះខ្ញុំនឹងចុចចូលទៅកាន់អីគេអាប្រអប3ជ្រុងនេះបាទ color នេះខ្ញុំចុចចូលមកខ្ញុំនឹងដាក់ពណ៌វាខ្ញុំយកពណ៌បៃតងបាទឯបងប្អូនអាចយកពណ៌អីក៏បានប៉ុន្តែខ្ញុំយកពណ៌បៃតងហើយឥឡូវបាទឥឡូវខ្ញុំនឹងធ្វើការទាញនៅ walking position ហ្នឹងដាក់ធ្វើម៉េចឲ្យចំនៅ direction ដែលយើងចង់ឲ្យ enemy នឹង walk តោះណាខ្ញុំនឹងទាញវាមកឲ្យវាមកនេះមកបាទធ្វើយ៉ាងម៉េចឲ្យស្មើបងប្អូនអរគ្នាគឺมันអាចដាក់យេចំបាទតាមធម្មតាបើយើងចុចទៅលើ instant position នេះ instant position ហ្នឹងគឺអីគេគឺកន្លែងដែលយើង instant enemy មិនអញ្ចឹងហើយបើសិនជាយើងចុចលើ instant position ហ្នឹងឥឡូវហើយយើងមើលទៅកាន់ inspector transform.position.y នេះបងប្អូនអរគ្នាឃើញ0ហ៎ហេតុអីបានជា0ឡើយហ្នឹងពីព្រោះថាបើសិនជាខ្ញុំដកមួយឥឡូវវានឹងចុះពីវាចុះពី ground ហ្នឹងតើវានឹងចុះពី terrain ដែលយើងបានបង្កើតនេះអញ្ចឹងកាលណាចុះទៅខាងក្រោមវានឹង instant ទៅសួរថាវា instant នៅលើ terrain ហ្នឹងទៀតទេបាទវាអត់ instant នៅលើ terrain ហ្នឹងឯងវានឹងធ្វើការ fall ធ្លាក់ចុះទៅខាងក្រោមដោយសារតែឯគេដោយសារតែ terrain របស់យើងគឺ pixel របស់វាមួយណាបាទ pixel របស់វាមួយហើយកម្ពស់របស់វាហ្នឹងគឺវាអត់ស្មើគ្នាអត់ទាន់ទេអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចកន្លែង instant position នេះធ្វើយ៉ាងម៉េចឲ្យស្មើគ្នា0ធ្វើម៉េចដូចគ្នាក៏ប៉ុន្តែបើសិនខ្ញុំចុចលើ walking position នេះឥឡូវខ្ញុំមើលទៅកាន់ transform.position.y នេះឃើញ -8.3 សុទ្ធតែត្រូវទេគឺអត់ត្រូវទេមិនអញ្ចឹងពីព្រោះតែនៅពេលដែល instant តាមធម្មតាវានឹង move ចុះទៅខាងក្រោមតោះណាក្នុងវាច្បាញ់ហ៎អញ្ចឹងកន្លែងហ្នឹងខ្ញុំត្រូវ set វាយ៉ាងម៉េចបាទខ្ញុំត្រូវ set វាពី -8.3 នេះទៅ0វិញតោះណាដើម្បីឲ្យវាស្មើឥឡូវខ្ញុំនឹង zoom កាមេរ៉ាមើលឲ្យមើលទៅពីលើចាបាទមើលឲ្យឃើញពីលើតែម្ដងហើយខ្ញុំនឹងទាញនៅ walking position ហ្នឹងដាក់ធ្វើយ៉ាងម៉េចឲ្យត្រូវតែម្ដងតោះណាកុំឲ្យខុសបាទធ្វើយ៉ាងម៉េចឲ្យ smooth ឲ្យត្រូវកុំឲ្យ
ពីព្រោះថាតាមធម្មតានេះគឺជាកន្លែង direction ដែលវាត្រូវ move វា move មកអញ្ចឹងមកបាទចូលទៅកាន់ walking position ហើយវានឹងអីគេវានឹងអីគេអវានឹងធ្វើការបត់មកជិតខាងឆ្វេងនេះហើយ move នៅចំខ្សែបន្ទាត់កណ្ដាលនឹងត្រែលរហូតមកដល់កន្លែងនេះបាទយើងត្រូវដាក់នៅកន្លែងនេះមួយទៀតហើយវានឹង move ឡើងទៅលើបាទត្រែលរហូតបាទមកដល់នេះមកដល់នេះហើយវានឹង move មកដល់នេះហើយចុងបញ្ចប់គឺ tower របស់យើងអញ្ចឹងកន្លែងនេះវាជាបញ្ហាបងប្អូនអរគ្នាយើងត្រូវធ្វើយ៉ាងម៉េចដាក់ឲ្យចំខ្សែបន្ទាត់ហើយយើងធ្វើយ៉ាងម៉េចរចនាវាធ្វើយ៉ាងម៉េចឲ្យត្រូវបាទយើងមិនអាចទាញវាដាក់ចំមកក្រោមទេបើឡើយបើសិនយើងដាក់ចំមកក្រោមអញ្ចឹងតាមធម្មតានៅពេលដែលវាបត់មកឆ្វេងបាទយើងត្រូវដាក់នៅកន្លែងនេះមិនអញ្ចឹងប៉ុន្តែហ្គេមគឺភាគច្រើនគឺគេធ្វើដាក់នៅចំកណ្ដាលបាទឲ្យវាដើរនៅចំកណ្ដាលផ្លូវតែម្ដងដាក់ធ្វើម៉េចត្រូវមកបាទហើយនៅក្នុងនោះផងដែរនៅក្នុង walking position នេះផងដែរខ្ញុំត្រូវការនៅ box glider ប៉ុន្តែមិនមែនលក្ខណៈ 2D ទេគឺ 3D ហើយ box glider នេះផងដែរគឺជា collision ឬក៏ collider ហើយ box glider 2D នេះផងដែរបើសិនជាបងប្អូនឯងគាត់រៀន 2D មកខ្ញុំហ្នឹងគាត់យល់ហើយតើ box glider ហើយនឹង collision ហ្នឹងគឺជាអ្វីគឺជាការប៉ះទង្គិចនៅ object ណាមួយតោះនេះរបៀបថា object A ប៉ះទង្គិចជាមួយនឹង object B ហ្នឹងទៅវានឹងចេញឯមួយវានឹងចេញលទ្ធផលឲ្យយើងតោះណាឥឡូវដើម្បី add នៅ box glider បាទយើងចុចលើ walking position ហ្នឹងមកមើលទៅកាន់ខាងស្ដាំដៃបាទចុចទៅលើ add component នេះហើយបងប្អូន add មកនិយាយថា box glider បាទនេះនិយាយថា box ចឹង load មកហើយនេះគឺជា box glider 2D ឃើញណាសម្រាប់ 2D game ក៏ប៉ុន្តែនេះគឺជា box glider បាទសម្រាប់ 3D gameឥឡូវវាបាន generate ឲ្យយើងនៅ box glider មួយហើយដូចបងប្អូនឃើញស្រាប់ហើយឃើញ rectangle green line rectangle នេះណានេះហើយគឺជា collision ដែលវា generate ឲ្យយើងបាទហើយ enemy របស់យើងនៅពេលដែលយើង instant ហ្នឹងវាមានឲ្យស្រាប់ហើយអញ្ចឹងកាលណាបើសិន enemy ហ្នឹងនៅពេលដែលវា instant មកនៅលើ position ហ្នឹងហើយបើសិនជា enemy ហ្នឹងវា walk មកតាមខ្សែបន្ទាត់របស់គេ walking direction របស់យើងហើយវា enterបាទនិយាយខ្មែរហ្មងពេលខ្លះខ្ញុំនិយាយរួមទៅខ្ញុំចូលចិត្តនិយាយអង់គ្លេសនិយាយទៅក៏ប៉ុន្តែបងខ្លះបើតែគាត់អត់ទាន់ស្ទាត់អញ្ចឹងហើយដូចថាបើសិនជា enemy ហ្នឹងគាត់ instant មកហើយប៉ះបាទខ្ញុំបាននិយាយ enter និយាយប៉ះហ្មងវាប៉ះជាមួយនឹង walking position ហ្នឹងបាទអញ្ចឹងទៅវានឹងដឹងថាអូខេចំណុចទី1វាបានដើរមកដល់ហើយអញ្ចឹងហើយវាត្រូវ load ចូលចំណុចទី2បន្តទៀតវាត្រូវដើរទៅចំណុចទី2ម្ដងទៀតតោះនេះអញ្ចឹងដោយសារយើងបាន add នៅ box glider កន្លែងនេះអ្វីដែលយើងត្រូវធ្វើគឺយើង duplicate នៅ hierarchy នេះអញ្ចឹងដើម្បី duplicate បងប្អូនចុច walk បាទចុចលើ walking position ហ្នឹងមកចុចលើ keyboard របស់យើងចុច control D ដើម្បី duplicate ឬក៏ចុច control V បាទសំទោសឬក៏ចុច control C ឬក៏ control V តោះនេះឥឡូវខ្ញុំនឹងចុច control D បាទដើម្បី duplicate មកឃើញវា load ទេ walking position 1ឲ្យខ្ញុំនឹងធ្វើការទាញនៅ walking position 1ហ្នឹងបាទឲ្យវាមកធ្វើឲ្យមកចំកណ្ដាលនេះដូចគ្នាបាទឲ្យនៅនេះឲ្យដូចបងប្អូនឃើញសញ្ញាព្រួញវិញនឹងឡើងទៅចំកណ្ដាលចេះតោះនេះហើយបន្តមកទៀត walking position បន្តទៀតគឺ walking position 2ដែលយើងត្រូវដាក់នៅចុងឲ្យខ្ញុំនឹងចុច control D ដូចគ្នាដើម្បី duplicateហើយខ្ញុំនឹងធ្វើការទាញវាបន្តទៀត
ធ្វើយ៉ាងម៉េចឲ្យនៅចំកណ្ដាលតែម្ដងបាទកុំឲ្យវេកកុំឲ្យខុសបើមិនអញ្ចឹង enemy របស់យើងវា walk អត់ត្រូវអត់ត្រូវផ្លូវបាទមើលទៅវាភ្លាវហ្គេមបាទខ្ញុំនឹងដាក់វានៅមកកន្លែងនេះហើយបន្តមកគឺនៅចុងកន្លែងនេះមិនអញ្ចឹងខ្ញុំនឹង press បាទ duplicate ម្ដងទៀតនៅ walking animation 2នេះបាទ walking position 2 control d ទាញវាមកចេះទៀតមកបាទឲ្យវាដើរមិនចេះខ្ញុំមានដាក់ចុងមកខាងក្រោមបន្តិចដាក់មកនេះបាទហើយនឹង walking animation 4បាទ walking again walking position 4ខ្ញុំមកធ្វើការចុចទៅលើ walking បាទ position 3ហើយចុចលើ control d ដើម្បី duplicate នៅ walking position 4ហើយខ្ញុំនឹងធ្វើការទាញវាបាទមកដដែលមកខ្ញុំទាញវាដាក់មកឲ្យនៅចុងឲ្យនៅចំកណ្ដាល tower របស់យើងនេះធ្វើម៉េចឲ្យ enemy វាដឹងថាអូខេវានឹងដើរមកឲ្យចូលទៅក្នុង tower ហ្នឹងតោះឬក៏បងប្អូនអាចទាញវាដាក់នៅនេះក៏បានមិនជាបញ្ហាដែរនេះបាទដាក់នៅខាងក្រោយនេះដាក់នៅខាងក្រោយ tower ក៏បានដែរមិនជាបញ្ហាពីព្រោះថាទោះបីជាយ៉ាងណាក៏ដោយនៅក្នុង game នេះខ្ញុំមិនទាន់បកកើតរបៀបថាបើសិន enemy នឹងវាដើរមកវាធ្វើឲ្យវាដូចថាវាដើរមកអញ្ចឹងវាវាយ tower វាយអញ្ចឹងណាប៉ុន្តែវាក់ក្រោយវាក់ទៅមុខទៀតខ្ញុំនឹងបង្រៀនបងប្អូនថាខ្ញុំនឹងបង្រៀនរបៀបថាពេលបងប្អូន instant enemy នឹងទៅហើយរួចទៅ enemy នឹងវាដើរមកទៅជិត tower នឹងវានឹងវាយអញ្ចឹងទៅហើយយើងមាន health bar មានអីតនណាក៏ប៉ុន្តែសំខាន់ត្រង់ថាដំបូងខ្ញុំចង់បង្រៀនបងប្អូនធ្វើយ៉ាងម៉េចឲ្យ enemy នឹងវាដើរមកជិត tower នឹងនៅពេលដែលវាដើរមកប៉ះនៅ tower នឹងបាទដល់យើងប្រើនៅ collision collider ដូចខ្ញុំបាននិយាយនឹងហើយវានឹង destroy ខ្លួនវាក៏ប៉ុន្តែវាដក point របស់យើងវាដក point ដែលយើងបានកំណត់ឧទាហរណ៍ថាឥឡូវ tower defense នឹង point ដែលយើងកំណត់ហ្នឹងមែនបើយើងកំណត់ថា50ចុះបើសិនជា enemy នឹងវា instant មកហើយបើសិនជា tower របស់យើងដែលយើងបានទិញពី setting បាទយើងទិញពី store របស់យើងនៅក្នុង game ហើយយើង defend enemy នឹងមិនអស់អញ្ចឹង enemy នឹងវាដាមកអញ្ចឹងប៉ះនៅ tower នឹងវា destroy លូនវានឹងដក point ហើយកាលណាដក point អស់ទៅ tower នឹងវានឹង load នៅ animation ដូចខ្ញុំនិយាយអញ្ចឹងហើយវានឹង load នៅ scene មួយទៀតដែលនិយាយថា game over អត់ទាន់ណាកន្លែងហ្នឹងអញ្ចឹងដំបូងគឺគ្រាន់តែប៉ុណ្្នឹងសិនឥឡូវដោយសារតែយើងបាទដូចបងប្អូននឹងស្រាប់ហើយដោយសារតែយើងបានបង្កើតនៅ walking position បាទនៅក្នុង scene របស់យើងអត់ទាន់ណាអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងត្រូវទាញនៅ instant position នេះឲ្យឡើងមកលើអត់ទាន់ណាព្រោះយើងមិនអាចដាក់នឹងបានទេធ្វើយ៉ាងម៉េចឲ្យវានៅចំចុងកន្លែងនេះអត់ទាន់ណាឲ្យមើលទៅនៅចិត្តផ្សិតនេះឬក៏នៅលើផ្សិតនេះអញ្ចឹងខ្ញុំនឹងដាក់វាធ្វើម៉េចឲ្យត្រង់កាមេរ៉ាបាទមើលចំពីលើខ្ញុំនឹងទាញនៅ instant position ហ្នឹងដាក់វាឲ្យនៅលើរៀងនៅលើផ្សិតបន្តិចអត់ទាន់ណាប៉ណ្ណេះបាទបាទឥឡូវដោយសារតែយើងបាន design នៅ walking position យើងបាន design នៅ tower រួចហើយអ្វីដែលយើងត្រូវធ្វើគឺយើងចាប់ផ្ដើមទៅសេ script សម្រាប់អីគេសម្រាប់ undead របស់យើងដូចបងប្អូននឹងស្រាប់ហើយឥឡូវបើខ្ញុំចូលទៅកាន់ project ឥឡូវខ្ញុំចូលទៅកាន់ asset ហើយខ្ញុំចូលទៅកាន់ prefab ដែលខ្ញុំបានបង្កើតខ្ញុំបានទាញមុនហ៎បាទហើយបងប្អូនដឹងហើយនេះគឺជាអីគេនេះគឺជា undead ដែលយើងបានបង្កើតបាទតាំងពីវគ្គអីគេតាំងពីវគ្គចាស់មិនអញ្ចឹង
ហើយ Andan នេះផងដែរគឺយើងបានបង្កើតនៅ prefab របស់យើងដាក់ចូលទៅក្នុង prefab ហើយយើងមាននៅ script យើងមាន tune character យើងមាន anime trigger យើងមានអីធំទៅហើយក៏មាននៅ capsule glider ហើយ capsule glider នេះផងដែរគឺជាយារុំទៅ object ទាំងអស់ដែលគេបានបង្កើតហើយ component ដែលគេបានបង្កើតទាំងអស់គឺបើនិយាយចំទៅគឺគេបង្កើតឲ្យពីមុនបាទមែនខ្ញុំអ្នកបង្កើតទេហើយ object ទាំងអស់នេះគឺគេបានរៀបរៀងឲ្យយើងចប់សពគ្រប់តែម្ដងក៏ប៉ុន្តែអត់មានតែ animation មួយដែលវាថានៅពេលដែលវា instant វាត្រូវដើរមកអញ្ចឹងណាហើយនៅពេលណាដែលយើងទៅសេ script ក៏ដោយក៏វាអត់ទាន់ដើរដែរក៏វាអត់ដឹងថាពេលណាដែលខ្ញុំត្រូវដើរពេលណាដែលខ្ញុំត្រូវឈប់នោះឯងដែលខ្ញុំចង់និយាយគឺបញ្ហាគឺ animation គឺមិនទាន់បានរៀបរៀងចប់ទេបាទអញ្ចឹងយើងត្រូវបង្កើតនៅ animation សម្រាប់ undead មួយហ្នឹងក៏ប៉ុន្តែ animation ខ្ញុំគិតថាប្រហែលជាខ្ញុំអាចថាបង្រៀនបងប្អូននៅក្នុងវគ្គហ្នឹងក៏ប៉ុន្តែប្រហែលជាយូរក៏ប៉ុន្តែប្រហែលជាវគ្គក្រោយប្រហែលជាល្អហើយនៅក្នុងវគ្គនេះផងដែរដូចយើងដឹងស្រាប់ហើយឥឡូវបន្ទាប់ពីយើងបានបង្កើតនៅ walking position នេះហើយនឹង tower យើងត្រូវការទៅ say script ដើម្បី undead ហ្នឹងឲ្យវាដឹងថាហេបើសិនជាអ្នកឯង instant ខ្ញុំមកហើយខ្ញុំត្រូវដើរទៅតាមអី walking position ហ្នឹងអត់តនេះដើម្បីឲ្យមកដល់ tower នេះហើយនឹង destroy game object តនេះឥឡូវយើងចាប់ផ្ដើមបង្កើតតែម្ដងកុំឲ្យខាតពេលយូរឥឡូវបងប្អូនមើលតាមម៉ៅខ្ញុំមកចូលទៅកាន់ project ហើយចូលទៅកាន់ asset បាទហើយចូលទៅកាន់ script យើងត្រូវការបង្កើតនៅ script មួយទៀតបាទ right click មកយកពាក្យ create C# script ហើយខ្ញុំនឹងដាក់ឈ្មោះ script ហ្នឹងខ្ញុំនឹងនិយាយថា enemy បាទខ្ញុំនឹងនិយាយថា enemy controller តោះណាហើយនៅក្នុង enemy controller script នេះផងដែរគឺចង់និយាយអំពីការ move នៅenemy ការ move នៅ undead ហ្នឹងទៅតាមខ្សែបន្ទាត់ឬក៏ position ដែលខ្ញុំបានកំណត់នេះតោះណាបាទឥឡូវវាបើកនៅ mono develop ហើយក៏ប៉ុន្តែវាពេលខ្លះវាមាន error ពីព្រោះថាដោយសារតែខ្ញុំប្រើនៅ Visual Studio ដូចបងប្អូននឹងស្រាប់ហីការខ្ញុំធ្លាប់បាននិយាយហីហើយនេះគឺជា script បាទ game manager នេះដែលយើងបានរៀនបើយើងបានបង្កើតក៏ប៉ុន្តែខ្ញុំអត់ត្រូវការវាទេខ្ញុំនឹងបិទវាបាទហើយនេះគឺជា script អីគេ enemy controller ដែលយើងបានបង្កើតមិញបាទមិនទាន់មានអ្វីទេមិនអញ្ចឹងហើយនៅក្នុងនេះផងដែរខ្ញុំនឹងធ្វើការលុបនៅ2 function ហ្នឹងចោលបាទ void update ហើយនិង void start នេះខ្ញុំអត់ត្រូវការវាទេនៅពេលនេះពីព្រោះថាពេលក្រោយវាខ្ញុំត្រូវការវាបាទបាទអញ្ចឹងយើងត្រូវការនៅ2 variable បាទហើយ2 variable នេះផងដែរគឺចង់និយាយអំពីការ move នៅ enemy ហើយ variable មួយទៀតគឺចង់និយាយអំពី enemy move speed ហើយ variable ទី1ហ្នឹងគឺចង់និយាយអំពី array បាទ transform array ហើយដោយបងប្អូនដែលគាត់រៀន IT ប្រហែលជាគាត់យល់ហើយពី array ហើយ array ហ្នឹងគឺ index គឺ start ពី0ទៅបាទយើងចាប់ផ្ដើមពី0បាទអញ្ចឹងដើម្បីកុំឲ្យខាតពីយើងយើងចូលទៅក្នុងការសរសេរ script តែម្ដងដំបូងខ្ញុំនិយាយថា public បាទ public transform ហើយ transform មិនមែន transform ទៅទេខ្ញុំនិយាយថា public transform array បន្តមកកន្លែងនេះខ្ញុំនឹងនិយាយថា walking position តោះណាហើយបន្តមកខ្ញុំត្រូវការ variable មួយទៀតហើយ variable ហ្នឹងខ្ញុំនឹងនិយាយថា public float move speed បាទmove speed ឬក៏បងប្អូនណានិយាយថា public float enemy move speed ចឹងក៏បានដែរມັນជាបញ្ហាយើងដាក់ធ្វើម៉េចឲ្យរៀងមើលទៅរៀងប្រកាសថាវារៀងតំណងតិចបាទ
Mu speed the enemy, mu speed ចឹងក៏មិនជាបញ្ហាហើយកន្លែងហ្នឹងខ្ញុំត្រូវការនៅបាទខ្ញុំត្រូវការនៅខ្ញុំអាចថាខ្ញុំត្រូវការនៅ variable មួយទៀតសម្រាប់កំណត់ in បាទសម្រាប់កំណត់នៅ index របស់ transform array ឡើយនេះចឹងកន្លែងហ្នឹងខ្ញុំនឹងនិយាយថា public ខ្ញុំអាចនិយាយថា public in បាទ public in ខ្ញុំមានថា walking level ហើយកន្លែងហ្នឹងបងប្អូនអាចដាក់អ្វីក៏បានប៉ុន្តែខ្ញុំដាក់ថា walking level បន្តមកយើងចូលបន្តនៅខាងក្រោមខ្ញុំនឹងបង្កើតនៅ function មួយ function ហ្នឹងគឺចង់និយាយអំពីការ move នៃ character របស់យើងដោយការ load ឬក៏យើង move ទៅតាមខ្សែបន្ទាត់ដែលយើងបានកំណត់អញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា void បាទខ្ញុំនិយាយថា navigation បាទ void navigation ហើយបងប្អូនអាចដាក់អ្វីក៏បានមិនសំខាន់ទេប៉ុន្តែខ្ញុំនិយាយថា navigation ហើយខ្ញុំនិយាយថា transform.position and set equal to vector3.moveTowered ហើយ vector3.moveTowered នេះផងដែរគឺចង់និយាយអំពីអ្វីមួយដែលវានៅអញ្ចឹងទៅវា move ទៅកន្លែងដែលយើងកំណត់តោះគេថាមាន object មួយ object A ហើយនិង object B តោះណាតាមធម្មតាកន្លែង A ហើយនិង B អញ្ចឹងហើយឧទាហរណ៍ថា character player របស់យើងឬក៏ enemy player របស់យើងហ្នឹងគឺវានៅធម្មតាវានៅ A នៅពេលដែលយើងប្រើ vector3.moveTowered ហ្នឹងគឺយើងធ្វើឲ្យ character player របស់យើងឬក៏ enemy របស់យើងហ្នឹង move ពី A ទៅ B តោះណាអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា transform.position and set equal to vector3.moveTowered ហើយនៅពេលដែលខ្ញុំបើកនៅ fantasy កន្លែងនេះវា load នៅ2បាទ2 vector3 ដូចខ្ញុំបាននិយាយអញ្ចឹង current position ហើយនិង target position current position ហ្នឹងគឺ A គឺកន្លែងដែលយើងនៅដែលយើងកំពុងនៅហើយ target position ហ្នឹងគឺជាកន្លែងដែលយើងត្រូវ move object របស់យើងទៅតោះណាហើយ object ទី3ហ្នឹងគឺអីគេគឺ speed បាទចង់និយាយអំពី speed តើយើង move object របស់យើងហ្នឹងពីកន្លែងទី1ទៅទី2ហ្នឹងដែលយើងត្រូវប្រើ speed ប្រមាណតោះណាអញ្ចឹងដោយសារតែយើងដឹងពី current position របស់យើងអញ្ចឹងកន្លែងហ្នឹងយើងនិយាយថា transform.position ហើយ transform.position នេះផងដែរគឺចង់និយាយអំពី current position កន្លែង player របស់យើងដែលយើងកំពុងនៅឥឡូវហ្នឹងបាទយើងអត់តន់ move ទៅណាគឺកន្លែងដែលយើងកំពុងនៅ transform.position ហ្នឹងហើយបន្តមកខ្ញុំនឹង target position នេះគឺអីគេ transform បាទ walking position នេះអញ្ចឹងកន្លែងហ្នឹងគឺយើងនិយាយថា walking បាទសំទោស unity ពេលខ្លះវារៀងអណយយីងយើងដល់តែយើងបិទនៅ fantasy ចេះសិនយើងបិទ fantasy ខូលីបាទយើងបិទ fantasy ហើយ semicolon នេះសិនបានយើងទៅសេកូដក្នុងហ្នឹងបានវា copy visual studio ហ្មងអីទៅកន្លែងហ្នឹងយើងនិយាយថា transform.position ហើយយើងនិយាយថា walking បាទ walking position ហើយដោយសារតែវាជា array អញ្ចឹងហើយយើងមិនអាចខ្ញុំអត់ប្រើលេខ1លេខ2ឬក៏ខ្ញុំប្រើ for ឬ for បាទខ្ញុំអត់ប្រើ for ទេខ្ញុំប្រើលេខតែម្ដងកន្លែងហ្នឹងយើងអត់កន្លែងហ្នឹងយើងអាចដាក់លេខបានក៏ប៉ុន្តែដោយសារតែយើងបានបង្កើតនៅ integer កន្លែងនេះអញ្ចឹងយើងអត់ប្រើលេខទេយើងប្រើនៅ walking level នេះតោះណាអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា walking position បន្តមក walking level ហើយនៅកន្លែងហ្នឹងខ្ញុំដាក់ថា walking position walking level dot position តោះណាហើយ comma មកហើយ float ដែលចុងក្រោយហ្នឹងគឺអីគេ enemy move speed នេះបាទហើយយើងត្រូវ multiply វាតោះណា
យើងត្រូវ multiply វាជាមួយនឹងអីគេ time.deltaTime ដែលខ្ញុំនិយាយថា multiply time.deltaTime ហ្នឹងដោយសារតែខ្ញុំចង់ឲ្យវា move ទៅតាមពេលវេលាទៅតាមពេលវេលាដែលម៉ោងយើងរងថ្ងៃកំពុងដើរនេះហើយបើសិនជាខ្ញុំអត់ដាក់ time.deltaTime ទេវានឹង move ទៅតាមសេរីវានឹង move ទៅហ្មងតោះនេះវា move មកទៅហឹងយកហ្មងអញ្ចឹងវាជារឿងមួយដែលអត់កើតត្រង់ហ្នឹងតោះនេះបាទហើយឥឡូវដើម្បីយើងតេស្តនៅ script របស់យើងយើងត្រូវការនៅ function មួយទៀតបាទដើម្បីបញ្ជាក់ថានៅពេលណាដែលយើងត្រូវ update នៅ function របស់យើងនេះ navigation នេះហើយ function ដែលត្រូវ update នៅក្នុង unity របស់យើងគឺ void update ហើយ function នេះផងដែរគឺបង្កើតឡើងដោយ unity ហើយយើងមិនអាចកែវាបានទេបាទយើងមិនអាចកែថាយើងត្រូវដាក់ update ឬក៏ update 1 update 2អញ្ចឹងបានឬក៏យើងទៅ save ខុសពីគេបាទគឺយើងមិនអាចធ្វើបានទេយើងត្រូវទៅ save ធ្វើយ៉ាងម៉េចដូចគេហើយកន្លែងហ្នឹងខ្ញុំនឹងចុចបន្តមកខ្ញុំនិយាយថា void update បន្តណាហើយ function នេះផងដែរគឺជាបាទគឺបងដូចខ្ញុំបាននិយាយខាងដើមហ្នឹងគឺបង្កើតឡើងដោយ unity យើងមិនអាចកែបានទេត្រូវទៅ save ធ្វើម៉េចដូចខ្ញុំបាទ void update ហើយនៅក្នុងហ្នឹងខ្ញុំនិយាយថា navigation បន្តណាយើងផាសនៅថាយើងផាសនៅ navigation នៅខាងលើនេះបាទចូលមកឥឡូវខ្ញុំចុច control shift ហើយនឹង s ដើម្បី save ហើយយើងត្រឡប់ទៅ unity របស់យើងវិញឥឡូវយើងបានចូលមកកាន់ unity ហើយអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវ import នៅអីគេ enemy controller របស់យើងចូលទៅកាន់ undead របស់យើងនេះតោះណាឥឡូវទៅបងបាទយើងចូលទៅកាន់ចុចលើ undead ហ្នឹងមកហើយមើលទៅកាន់ inspector បាទចូលមកខាងក្រោមមក add នៅចុចលើ add component ហើយបងប្អូន search នៅ script ហ enemy controller តោះនេះគេវា load មកនេះចុចមកវានឹង load មកចេះឥឡូវបងប្អូនឃើញនៅ walking position array ដែលយើងបានបង្កើតបាទ variable ដែលយើងបានបង្កើតនេះគឺវា load មកហើយក៏ប៉ុន្តែនៅពេលដែលខ្ញុំចុចលើវាឥឡូវឃើញវានិយាយថា size បាទវាចង់សួរយើងថាតើ size ប្រមាណដែលយើងចង់ move ដែលយើងចង់ឲ្យ enemy របស់យើងនឹង move តោះណាតាមធម្មតាយើងបង្កើតនៅ walking position នេះចំនួនមែន1 2 3 4 5អញ្ចឹងយើងត្រូវបង្កើតនៅ walking position ហ្នឹងមែន5ដូចគ្នាតោះណា5អញ្ចឹងកន្លែងហ្នឹងខ្ញុំនឹងដាក់5ហើយខ្ញុំ press enter នៅពេលដែលខ្ញុំ press enter ឥឡូវ unity វានឹងធ្វើការ generate នៅ5 transform មកយើងនៅក្នុងហ្នឹងគេក៏ប៉ុន្តែវានិយាយថា none អត់តន់មានវានិយាយថាអត់តន់មាន position តែនែឯងចង់ឲ្យខ្ញុំទៅតាមហ្នឹងតើរបៀបថាអត់តន់មាន position ដែលនែឯងកំណត់ឲ្យខ្ញុំដើរទៅតាមហ្នឹងអត់តន់មានអញ្ចឹងយើងមិនត្រូវទាញអាពួកអានេះចូលមកឲ្យមិនអញ្ចឹងក៏ប៉ុន្តែឧទាហរណ៍បើខ្ញុំទាញបាទតាមធម្មតាបើខ្ញុំទាញនៅ walking position នេះបាទខ្ញុំចុចទាញអញ្ចឹងមកទាញចូលមកអញ្ចឹងឃើញទាញបាទឃើញទេឃើញវាដាក់ហ៎វាដាក់ថាទាញអត់កោតទេបាទទាញអត់កោតដោយសារតែមូលហេតុអីមិនយើងទាញចូលមកក្នុង walking position ហ្នឹងចូលមកនៅក្នុង script ហ្នឹងអត់បានត្រង់ហ្នឹងអ្វីដែលដូចឧទាហរណ៍ថាតាមធម្មតាបាទ undead របស់យើងនេះដែលនៅក្នុងស៊ីននេះយើងបង្កើតការយើងការបង្កើតនៅ prefab ដំបូងខ្ញុំប្រាប់បងប្អូនថាទាញបាទពីគេ hierarchy នេះចូលមកកាន់ prefab អញ្ចឹងដើម្បីបង្កើតនៅ prefab អញ្ចឹង object ដែលយើងបានបង្កើតនេះបើសិនជាយើងចង់បង្កើតបាទបើយើងចង់ទាញវាចូលទៅកាន់ script នៅក្នុង prefab ក៏យើងត្រូវបង្កើត prefab ពោះហ្នឹងដូចគ្នាដែរតើណាហ្នឹងវាជាបញ្ហាអញ្ចឹងកន្លែងហ្នឹងដំបូងបាទមុននឹងទាញនៅ walking position ទាំងអស់ហ្នឹង
ចូលមកកាន់នេះគេចូលមកកាន់ walking position enemy controller script នៅក្នុង enemy undead នេះដំបូងខ្ញុំចង់ឲ្យបងប្អូនបង្កើតនៅ enemy position 1 enemy position manager ដែលបាទដែលគ្រប់គ្រងនៅ walking position ទាំងអស់នេះអត់ទាន់ទេអញ្ចឹងមើលតាមមកខ្ញុំមកចូលទៅកាន់ game object យកពាក្យ create int game object មកហើយខ្ញុំនឹង rename វាពី game object ខ្ញុំនឹងនិយាយថា enemy បាទ walking manager អត់ទាន់ទេហើយ enemy walking manager នេះផងដែរគឺសម្រាប់គ្រប់គ្រងនៅឯគេនៅ walking position ដែលយើងបានបង្កើតទាំង5នេះអញ្ចឹងខ្ញុំនឹងទាញនៅ walking ទាំងអស់ហ្នឹងបាទ walking position ហ្នឹងចូលទៅកាន់ enemy បាទ enemy walking position ហ្នឹងអា manager ហ្នឹងតោះនេះឥឡូវខ្ញុំនឹងធ្វើការទាញវាចូលមកទាំងអស់មកបាទឥឡូវវានៅក្នុងឯគេបាទ enemy walking manager តោះនេះហើយយើងទាញឯគេយើងចាប់យើងចុចមកឆ្វេងទាញ enemy walking manager ហ្នឹងចូលទៅកាន់ឯគេ prefab របស់យើងដែលនៅក្នុង undead តោះនេះឥឡូវយើងបានបង្កើតនៅ prefab របស់យើងសម្រាប់ពីគេសម្រាប់ walking position នេះតោះនេះក៏ប៉ុន្តែយើងមិនទាន់បានបង្កើតនៅ tag បាទចាំតិចទៀតចាំខ្ញុំប្រាប់អឺឥឡូវយើងចុចបាទឥឡូវយើងចុចទៅកាន់យើងចុចចូលទៅកាន់ undead មកបាទហើយយើងមើលទៅកាន់ script របស់យើង enemy controller ឥឡូវបាទហើយបើសិនជាខ្ញុំចុចទៅលើបាទ enemy walking ឥឡូវខ្ញុំអាចទាញចូលមកបានទេបាទឧទាហរណ៍បើសិនជាខ្ញុំទាញ walking ឥឡូវចូលមកខ្ញុំទាញចូលមកបានទេបាទឃើញបានទេបាទបាននៅពេលដែលខ្ញុំលែងដៃវានឹង generate auto តាមនឹងតែត្រូវឲ្យច្បាស់ថាមួយនឹងឲ្យប្រកបមានន័យថាយ៉ាងម៉េចមានន័យថាបើសិនជានេះតាមធម្មតាបងប្អូនមិនអាចទាញទៅពីចូលបានទេបើសិនជានេះវានិយាយថា element នេះ0 element 1 element 2 3 4អញ្ចឹងត្រូវទាញនៅ walking position នឹងឲ្យតាមលំដាប់ឲ្យស្មើនឹងលេខរបស់យើងតោះនេះมันអាចនិយាយថា element 0អញ្ចឹងបងប្អូនទាញ walking ទី5ចូលមកនៅពេលដែលបងប្អូនទាញ walking ទី4ចូលនេះមកដល់ពេលដែលវា instant វាមិនដើរមកទី4នេះហ៎អញ្ចឹងវាដើរឆ្លងមកលើនេះមកឃើញហ៎នឹងវាជាបញ្ហាផងហ្នឹងអញ្ចឹងឲ្យយើងទាញធ្វើយ៉ាងម៉េចឲ្យត្រូវហើយយើងទាញបន្តចូលមកទៀតមកបាទ walking ទី3បន្តមកទៀតអូខ្ញុំនឹងទាញចូលម្ដងទៀតខ្ញុំមានអារម្មណ៍ថាពេលខ្លះខ្ញុំបើរៀនផងហើយខ្ញុំនិយាយផងពេលខ្លះខ្ញុំរៀងចង់អកន្លែងនេះទី2បងប្អូនអរគ្នានេះទី4អត់ត្រូវមិនអញ្ចឹងបាទនេះទី1អនេះទី2ហើយនេះទី3បាទហើយនេះទី4ហើយនេះទី5អូខុសទៀតហើយបងប្អូនអរគ្នានេះទី1បាទយានដែរយើងឈួតចឹងបន្តមកទី2ទី3ហើយនឹងទី4បាទធ្វើយ៉ាងម៉េចឲ្យត្រូវសំខាន់ walking នេះ walking ដំបងនេះមិន walking 0មិនចឹងហើយ walking ទី1ទី1អូខេទី2ទី2ទី3ទី3ហើយនឹងទី4ទី4អូខេត្រូវណាបាទអញ្ចឹងគឺសំខាន់ធ្វើម៉េចឲ្យត្រូវដូចគ្នាឲ្យដឹងថា position ហ្នឹងដែលយើងបានកំណត់តើណាឥឡូវយើងចាប់ផ្ដើមតេស្តនៅ script របស់យើងបាទហើយវានឹងដើរទៅ walking level នេះគឺជា index របស់ transform walking position array របស់យើង
អញ្ចឹងវានឹងដើរទៅអីគេទៅ position level ទី1នេះវានឹងដើរទៅ0មុនអញ្ចឹង0គឺអីគេ walking position line នេះអញ្ចឹងនៅពេលដែលវា instant វានឹងធ្វើការដើរមកហ្នឹងដំបូងគេបាទតែវាមិនទាន់ដើរមក position នេះដល់តែយើងដាក់ loop បាទដល់តែយើងប្រើនៅ collision ឬក៏យើងអាចនិយាយថាផ្លាស់ផ្លាស់ក៏ប៉ុន្តែបើសិនយើងអាចនិយាយថាផ្លាស់ផ្លាស់ក៏បានបើសិនជាវាកណ្ដាលវាស្មើវាស្មើលេខគ្នាក៏ប៉ុន្តែភាគច្រើន unity វា check អត់ទាន់វា check អត់ដឹងកន្លែងហ្នឹងវាច្រើនវា check អត់ដឹងឯងយើងត្រូវប្រើនៅ collision ដូចខ្ញុំបានបង្កើតហ្នឹងបាទអញ្ចឹង walking level ហ្នឹង0កំប៉ាស់វា0ហើយ enemy move speed កន្លែងហ្នឹងខ្ញុំនឹង set វាពី0ទៅ6បាទយើង set ច្រើនពេកវា move លឿនណាបាទវា move លឿនហ្នឹងអត់កើតហើយបើយើងដាក់0វាអត់ move ទេវា instant មកណាគឺនឹងហ្នឹងឥឡូវយើងបាន set នៅគេយើងបាន set នៅ walking position ហើយនឹង move speed អ្វីដែលយើងចាប់ផ្ដើមគឺយើងចាប់ផ្ដើមអីគេ run នៅ game របស់យើងឧទាហរណ៍នៅពេលដែលខ្ញុំ start ឥឡូវវានឹង instant enemy នឹងហើយវាធ្វើការ move មកកាន់ចរិតបាទមកកាន់អីគេកន្លែងដែលយើងបានកំណត់នេះគេវា move មកម្ដងមួយម្ដងមួយវា instant វា move មកវា instant មក move មកក៏ប៉ុន្តែវានៅកៀងតែម្ដងតោះនេះវាអត់តន់ដឹងថាហេនៅពេលណាបានឲ្យខ្ញុំ move តទៅទៀតបាទនោះវាជាបញ្ហាត្រង់ហ្នឹងណាក៏ប៉ុន្តែនៅកន្លែងហ្នឹងដោយសារតែបើបងប្អូនមើលឥឡូវបាទមុននឹងខ្ញុំចូលមុននឹងចង់ប្រាប់ថាត្រូវធ្វើយ៉ាងម៉េចឲ្យ move បន្តទៀតខ្ញុំចង់បង្រៀនបងប្អូនផងមួយនៅពេលដែល move មិនចេះឃើញបងប្អូនឃើញមុខវាបែរទៅក្រោយហ៎វាអត់មើលមកវាអត់មើលមក position ដែលវាត្រូវ move ទៅហ្នឹងតោះនេះវាលើថាខ្លួនវាទៅបាទខ្លួនវាទៅក្រោយបាទមុខវាទៅក្រោយប៉ុន្តែខ្លួនដងខ្លួនវាមកក្រោយវិញតោះនេះមកមុខវិញអញ្ចឹងកន្លែងហ្នឹងវាអត់ត្រូវបាទវាមើលទៅក្រោយវិញវាមើលទៅក្រោយប៉ុន្តែវា move មកអញ្ចឹងមើលទៅអត់ត្រូវកន្លែងហ្នឹងអញ្ចឹងកន្លែងហ្នឹងយើងត្រូវទៅ save script បន្តិចបន្តួចដើម្បីធ្វើឲ្យវា move ឲ្យវាដឹងថាវាត្រូវ move ហើយឲ្យវាមើលទៅតាម position ដែលយើងបានកំណត់ហ្នឹងតោះនេះឥឡូវយើងចូលទៅកាន mono develop ម្ដងទៀតហើយនៅខាងក្រោមកន្លែង transform.position vector 3.move tower ឡើយនេះបាទចុះបន្តមកកន្លែងហ្នឹងយើងត្រូវនិយាយថាដើម្បីឲ្យវា move នៅដើម្បីឲ្យវា look បាទ look ទៅតាម direction ដែលយើងបានកំណត់វាថាឲ្យវាមើលទៅកាន់ផ្លូវដែលយើងកំណត់ហ្នឹងណាអញ្ចឹងកន្លែងហ្នឹងយើងនិយាយថា transform.locate តោះនេះទម្រង់ឡើយនេះ transform.locate ហ្នឹងមានន័យថាឲ្យ enemy character ហ្នឹងវាមើលទៅតាម direct ឬក៏មើលទៅតាមកន្លែងដែលយើងបានកំណត់តោះនេះហើយបើសិនជាខ្ញុំបើកនៅគេខ្ញុំបើកនៅ fantasy line នេះវានិយាយថា vector 3 world position ឯកន្លែងហ្នឹងអត់មានឲ្យត្រូវប្របាក់ទេដោយសារតែ direction ដែលយើងបានបង្កើតគឺឯគេ transform array នេះ walking position នេះអញ្ចឹងកន្លែងហ្នឹងយើងនិយាយមក walking គេ walking position ហើយដោយសារតែវាជា array គឺមិន copy trans vector 3.move tower ទេគឺឯគេ walking level នេះបាទនៅក្នុងហ្នឹងមានថា walking level ហើយ dot position បាទអញ្ចឹង transform the look at walking position បាទ transform walking position ហ្នឹង
working level នេះ public in ហើយ dot position ឥឡូវខ្ញុំចុចនៅ control c ហើយនឹង s ដើម្បីត្រឡប់ទៅ unity ម្ដងទៀតដើម្បីឲ្យបងប្អូនមើលឥឡូវយើងចាប់ផ្ដើមតេស្តនៅ game របស់យើងបាទនៅពេលដែលឥឡូវដែលវា instant ឥឡូវវានឹងធ្វើការបែមុខមកតាមទិសទៅតាមកន្លែងដែលយើងកំណត់ឲ្យវាដើរមកនឹងឃើញឃើញមុខវាមកមុខវិញអញ្ចឹងវានឹងដើរមកទៅតាមអីគេទៅតាមក៏ប៉ុន្តែសួរថាបើខ្ញុំផាស់ game ឥឡូវហើយខ្ញុំចង់ចូលមកចិត្តតិចបាទខ្ញុំចង់ចូលមកចិត្តចង់ឲ្យបងប្អូនមើលឲ្យបានច្បាស់អឺគឺអត់តាន់មាន animation មិនអញ្ចឹងបាទតាមធម្មតាវា instant moment undead ក៏ប៉ុន្តែវាអត់តាន់មាន animation ហើយ character របស់យើងឃើញ enemy របស់យើងគឺនៅជាប់ ground តែម្ដងឃើញទេខ្ញុំចង់ឲ្យបងប្អូនមើលច្បាស់ថាជើងរបស់ undead ហ្នឹងគឺនៅជាប់ ground តែម្ដង 100% តែម្ដងឃើញទេបាទគឺនៅជាប់ ground 100% តែម្ដងក៏ប៉ុន្តែមិនតាន់មាននៅក៏មិនតាន់បាទមិនតាន់មាននៅ animation តោះនេះវាជាបញ្ហាត្រង់ហ្នឹងហើយមានបញ្ហាមួយទៀតត្រង់ថាដែលខ្ញុំអត់ចង់និយាយប្រាប់បងប្អូនអស់គ្នាប្រហែលជាខ្ញុំអឺ active ពីមុនបាទប្រហែលជាខ្ញុំ active ពីមុនអញ្ចឹងឯងវានៅជាប់នៅក្នុង prefab អឺនៅ undead ហ្នឹងផងដែរបាទនៅក្នុង undead នៅក្នុង undead នេះបាទនៅក្នុង prefab undead ហ្នឹងបើបងប្អូនមើលតាមមកខ្ញុំឥឡូវមើលទៅការ rich body 2D នេះ rich body នេះហើយបងប្អូនមើលទៅការនេះគេ constant នេះបាទ constraint នេះនៅពេលដែលបងប្អូនមើលទៅការ rigid body 2D ហើយមើលទៅការ constraint ចុចលើ constraint ឥឡូវបងប្អូននឹងឃើញគេដាក់ថា free position នេះហើយបើសិនជាបងប្អូនមានបញ្ហាត្រង់ថានៅពេលដែលយើង instant មក enemy នឹងវាដើរតាមផ្លូវនឹងមកអញ្ចឹងទៅវានឹងញ័រតោះនេះចាំមើលខ្ញុំធ្វើឲ្យមើលមួយឧទាហរណ៍នៅពេលដែល enemy នឹងវាដើរមកដល់ position ឡើយហ្នឹងវាញ័របាទវាញ័រហ្មងរបៀបថាវា rotation ខ្លួនរបស់វាហ្មងតោះនេះវាអត់ free តោះនេះឃើញទេវាញ័រវានិយាយរួមទៅវាឈួតហ្មងត្រង់ហ្នឹងវាជាបញ្ហាអាហ្នឹងដោយសារតែយើងអត់តាន់បាន free នៅ rotation របស់វាខ្ញុំអត់តាន់បានប្រាប់បងប្អូនអស់គ្នាហើយបើសិនជាបងប្អូនរៀនទៅមានបញ្ហាត្រង់ហ្នឹងបងប្អូនចុចលើ undead ហ្នឹងមកហើយមើលទៅកាន់ visual body 2D នេះហើយចូលទៅកាន់ constraint មើលទៅកាន់ free position នេះបាទបងប្អូន crease វា xy នឹងសិនហ្នឹង crease មកបាទ xy នឹងសិននេះបាទដើម្បីធ្វើឲ្យ character របស់យើងហ្នឹងគឺ free rotation អញ្ចឹងឲ្យវាលែងឈួតជ្រូករបៀបថាវាមកដល់ចំណុចដែលយើងកំណត់ហើយវាមិនធ្វើឲ្យ character and that ហ្នឹងអឺឬក៏ enemy របស់យើងធ្វើឲ្យច្បោកច្បល់ឬក៏អឺ rotation ទៅពីទៅពីបានទេតោះនេះអញ្ចឹងវានឹងធ្វើឲ្យ enemy ហ្នឹងគឺល្អប្រសើរទៅតាមអ្វីដែលយើងកំណត់តោះឥឡូវឧទាហរណ៍វាមកអញ្ចឹងហ៎ឃើញវានៅឆ្កឹងតែម្ដងវាអត់មានបញ្ហាដូចពីមុនទៀតទេអញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវចុចលើ undead ហ្នឹងចូលមើលទៅការ visual body 2D ហើយ constraint នេះ xy សិននេះ freeze បាទ free position នេះហើយក៏ free rotation នេះផងដែរបើសិនជាអត់តាន់បាន free បាទតើ active ទាំង6ហ្នឹងឥឡូវឃើញវា instant មករហូតក៏ប៉ុន្តែវាមិនទាន់ដឹងថាពេលណាដែលវាត្រូវ move ខ្លាំងហ្នឹងហើយកន្លែងនេះផងដែរដោយសារតែមុននឹងបន្តិចបាទនៅពេលដែលយើងបង្កើតនៅគេ walking animation នេះបាទ
បងប្អូនទាំងអស់គ្នាបាន add នៅ box collider 2D នេះបាទ add នៅ box collider មិនអញ្ចឹងយើងបាន add នៅ box collider ហើយ box collider ហ្នឹង history របស់វាគឺជា collision វាមិនជា collider ទេបើខ្ញុំគ្រីសឥឡូវវាជា collider ប៉ុន្តែបើខ្ញុំអត់គ្រីសវាទេវាជា collision ហើយកន្លែងនេះផងដែរខ្ញុំនឹង set នៅ tags បាទ set នៅ tag របស់វាពីអាន tag ហ្នឹងទៅឯគេទៅ walking position ឲ្យស្មើនៅឯគេនៅ walking position នេះដែរហើយ tag នេះយើងបាច់ចាំបាច់ដាក់ឈ្មោះតាមខ្ញុំក៏បានដែរបងប្អូនទាំងអស់គ្នាអាចដាក់ឈ្មោះអ្វីក៏បានដែរមិនសំខាន់ដំបូងបងប្អូនមើលតាមមកខ្ញុំមកបាទខ្ញុំនឹងចុចទៅលើ enemy walking position នៅ hierarchy នេះហើយខ្ញុំនឹងចុចទៅលើ walking position ទី1ហើយខ្ញុំនឹងមើលទៅកាន់ inspector នេះបងប្អូននឹងឃើញមាន tag នេះយកបាទចុចលើពាក្យ and tag ហ្នឹងមកហើយយកពាក្យថា add tag ហើយកន្លែងហ្នឹងយើងចុចលើសញ្ញាបូកនេះដើម្បី add tag របស់យើងហើយខ្ញុំនឹងលុបពី new tag ហ្នឹងកន្លែងហ្នឹងបងប្អូនអាចដាក់អ្វីក៏បានបើចាំបាច់ដាក់ដូចខ្ញុំក៏បានដែរកន្លែងហ្នឹងខ្ញុំនឹងនិយាយថា walking position បាទឥឡូវទៅពេលដែលយើងបាន add tag អញ្ចឹងវាមិន add auto ចូលទៅខាង walking position ទាំងអស់ឲ្យយើងទេដល់តែយើង select ហើយយើង add ទាំងអស់តណាអញ្ចឹងយើងចុចយើងបងប្អូនអស់ហើយមើលតាមមកយមកចូលទៅកាន់ walking position ហ្នឹងមកហើយចុច shift លើ keyboard ដើម្បី select បាទ walking ទាំងអស់ដែលនៅក្នុង enemy walking manager ហ្នឹងបាទ select វាទាំងអស់មកហើយចុចចូលទៅកាន់បាទមើលទៅកាន់ inspector ចូលបាទចុចលើ antang នេះមកហើយយកពាក្យថាអីគេ walking អីគេ walking position ដែលយើងបានបង្កើតនេះតោះឥឡូវយើងបាន set tag ចូលទៅកាន់position ទាំងអស់បាទដែលនៅក្នុង scene របស់យើងយើងបានបង្កើតរួចយើងបាន set view រួចអញ្ចឹងអ្វីដែលយើងត្រូវចាប់ផ្ដើមធ្វើបន្តទៀតយើងត្រូវទៅ save script តែមួយគត់ដើម្បីបញ្ជាក់ថាហេបើសិនជាខ្ញុំ instant នៅ undead កន្លែងហ្នឹងហើយហើយបើសិនជា undead ហ្នឹងវាដើរប៉ះនៅ collision របស់ walking position ហ្នឹងដូច្នេះហើយWalking level line វានឹងចាប់ផ្ដើមលោតឡើងមួយម្ដងមួយម្ដងរហូតបាទនៅពេលដែលវាបើសិនវាប៉ះនៅ position ហ្នឹងតោះណាអញ្ចឹងដោយសារតែយើងបាន set tag ឯងមិនអញ្ចឹងបាទ walking position line ហ្នឹងអ្វីដែលយើងត្រូវធ្វើបងប្អូនមើលតាមមកខ្ញុំមកចូលទៅកាន់ mono develop ម្ដងទៀតហើយខ្ញុំត្រូវការនៅ function មួយទៀតហើយ function នេះផងដែរគឺបង្កើតដោយ unity ហើយយើងមិនអាចកែបានទេដោយនឹង update នេះផងដែរយើងមិនអាចកែនិយាយទៅយើងមិនអាចកែបានទេបាទត្រូវ save ថ្មីឲ្យដូចខ្ញុំកន្លែងហ្នឹងយើងនិយាយថា void on collision enter ត្រូវ save ធ្វើយ៉ាងម៉េចឲ្យដូចខ្ញុំហើយត្រូវធំដូចខ្ញុំអក្សរធំអក្សរទូចដូចគ្នាបាទ collision core fantasy ខ្ញុំបើកនៅ curly braces ហើយនៅក្នុងនេះផងដែរបាទនៅក្នុងតម្រង on collision enter នេះផងដែរកន្លែងនេះខ្ញុំនឹងនិយាយថា if បើសិនជា code បើសិនជា code.gameObject.take is equal នឹងអី equal នឹង walking position របស់យើងនេះដែល tag របស់វាអីគេ walking position នេះបាទអញ្ចឹងបើសិនជា code.gameObject.tag is equal ទៅគេ walking position ហើយដូចខ្ញុំដូចហេតុអីឥឡូវបងប្អូនយល់ថាហេតុអីបានខ្ញុំបង្កើតបានខ្ញុំទៅ save walking position ហ្នឹងពីព្រោះតែយើងបានបង្កើតនៅ tag ឲ្យ walking position នេះនៅក្នុង inspector នេះតោះណាបាទ
អញ្ចឹងបើសិនជា if code.gameobject.tag is equal equal to walking position អញ្ចឹងហើយកន្លែងហ្នឹងខ្ញុំនិយាយថា okay ខ្ញុំនិយាយថា walking level បាទផ្លាស់ផ្លាស់ហើយ walking level ផ្លាស់ផ្លាស់នេះផងដែរគឺមានន័យថាតាមធម្មតាបើយើងនិយាយថាបាទខ្ញុំប្រមកូនឯងបងប្អូនមើលធំតិចតាមធម្មតា walking level ឡែនេះ default របស់វាគឺ0មិនអញ្ចឹងយើងអត់តបានប៉ះហីមិនអញ្ចឹងអញ្ចឹងកាលណាបើសិនជា player របស់យើងបាទដូចខ្ញុំនិយាយអញ្ចឹងបើសិនជា player របស់យើងដើរទៅប៉ះជាមួយនឹង walking position បាទជា collision នៅក្នុង scene របស់យើងនេះកាលណាឲ្យតែវាដើរប៉ះហ្នឹងគឺវានឹងអា walking level ហ្នឹងវានឹងផ្លាស់បាទផ្លាស់មានន័យថាវានឹងបោកឡើងទៅ1ឥឡូវបើខ្ញុំចុចទៅលើ enemy undead ឥឡូវតាមធម្មតាយើងមើលទៅកាន់ enemy controller walking level ហ្នឹងវាមិន0អញ្ចឹងកាលណាវាផ្លាស់វាឡើង1វានឹងធ្វើការ rotation ពីគេពី walking position 0នេះទៅ1អញ្ចឹងបើប៉ះ1ទៀតវានឹង walk ទៅតាមខ្សែបន្តហ្នឹងទៀតវានឹង load ឡើងបន្តទៀតបើប៉ះទៀត load ឡើងបន្តទៀតរហូតដល់ tower នឹងតនេះនឹងវាជាបញ្ហាធំហ្នឹងអញ្ចឹងឥឡូវបងប្អូនមើលមក if code.gameobject.tax is equal equal to walking position walking level ផ្លាស់ផ្លាស់បាទឥឡូវយើងចុច control shift ហើយនឹង s ដើម្បីត្រឡប់ទៅ unity របស់យើងវិញមកយើងកន្លែងនេះយើងអាចចាំបាច់ប្រើ for ទេពីព្រោះយើង unity យើងមាននៅ collision នេះឥឡូវយើងត្រឡប់ចូលទៅកាន់ unity របស់យើងវិញបាទអញ្ចឹងដោយសារតែយើងបានបង្កើតបាទយើងបាន set attack ឲ្យនៅ walking position របស់យើងទាំងអស់នេះបាទយើងបាន set រួចហើយយើងបានបង្កើតរួចហើយយើងបានដាក់វារួចអស់ហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងចាប់ប្រាំ test នៅ game របស់យើងតែម្ដងយើងចុច play មកឥឡូវវានឹងចាប់ផ្ដើម instant នៅ undead របស់យើងម្ដងមួយហើយ undead របស់យើងនឹងធ្វើការ move ទៅតាម direction របស់ហ្នឹងនៅពេលដែលវា enter ពុបបាទវានឹងធ្វើការ move ទៅទៀតទៅតាមហ្នឹងហើយវានឹងឡើងទៅលើឲ្យតែពេលវា enter នៅ collision របស់ walking position ដែលយើងបាន set វានឹងធ្វើការ rotation ទៅតាមទិស navigation របស់យើងបន្តទៀតទៅតាមហ្នឹងតោះក៏ប៉ុន្តែនៅពេលដែលដើរមកដល់កន្លែងនេះឃើញវា load message វា error វានិយាយថានៅពេលដែលខ្ញុំចូលទៅកាន់ console ឥឡូវវានិយាយថា array index is out of range ពីព្រោះថាតាមធម្មតាដូចបងប្អូននឹងស្រាប់ហើយនៅពេលដែលយើង instant នៅ enemy ហ្នឹងបាទយើង instant នៅ enemy ហ្នឹងកាលណា enemy ហ្នឹងវាដើរមកប៉ះចំនៅ position ទី1នេះវាមិន walking level វាមិនផ្លាស់ឡើង1បាទហើយបើដើរមកទៀតវាមិនផ្លាស់ឡើងមួយទៀត2បាទដើរមកទៀត3ដើរមកទៀត4ដើរមកទៀត5រួចតែប៉ែរួចកាលណាវាដើរប៉ះបាទវាដើរប៉ះនៅឯគេវាដើរប៉ះនៅឯគេនៅ position ទី5នេះវាមិនត្រូវលោតឡើងមួយទៀតទី6ចុះសួរថានៅក្នុង scene របស់យើងមានទី6អត់អត់មានទេមិនអញ្ចឹងដោយសារតែវាអត់មានហ្នឹងហើយដែលវា load error មកវានិយាយថា array index is out of range នឹងវាជាបញ្ហាយើងត្រូវបង្កើតទី6អញ្ចឹងក៏ប៉ុន្តែយើងចប់ត្រឹមប៉ុណ្្នឹងឯងបាទអ្វីដែលយើងត្រូវធ្វើឥឡូវគឺយើងទៅសេកូដសម្រាប់ tower របស់យើងនេះ
បើសិនជា enemy របស់យើងហ្នឹងវាដើរមកប៉ះនៅ tower ហ្នឹងអញ្ចឹងហើយ enemy ហ្នឹងវានឹងធ្វើការ destroy នៅ game object តោះណានឹងវាជាបញ្ហាអញ្ចឹងកន្លែងហ្នឹងផងដែរបងប្អូនបន្តខយពី position ដែលយើងបានបង្កើតនេះទេតាមធម្មតានៅពេលដែលខ្ញុំចុចលើ walking position របស់ hierarchy ឡើយនេះបងប្អូននឹងឃើញមាន attack tag របស់វា walking position បាទ walking position ដែលយើងបានបង្កើតនេះតោះណាអញ្ចឹងខ្ញុំនឹងធ្វើការចុចលើ tower ដូចគ្នាបាទចុចលើ tower ហ្នឹងមកហើយខ្ញុំចុចទៅកាន់អាន tag ដូចគ្នាយើងបង្កើត tag ឲ្យ tower ហ្នឹងតោះណាយើងយកពាក្យ add tag មកហើយចុចលើសញ្ញាបងមកហើយខ្ញុំនឹង rename new tag ឡើងហ្នឹងខ្ញុំនឹង rename ពី new tag ទៅខ្ញុំអាចដាក់ថា and ខ្ញុំអាចដាក់ថា and យល់ចំឬក៏បាទខ្ញុំអាចដាក់ថា die position បាទខ្ញុំអាចនិយាយថា die position ហ្នឹងក៏មានន័យពីព្រោះតែកន្លែងដែលវាត្រូវងាប់តោះណាបាទហើយប្រែ enter មកហើយបន្តមកយើងចូលទៅកាន់ tower crystal ឡើងម្ដងទៀតបាទចុចលើ tower crystalយើងមើលទៅកាន់ inspector បាទយកពាក្យ add tag ម្ដងទៀតហើយយកពាក្យ die position តោះណាក៏ប៉ុន្តែ tower របស់យើងហ្នឹងគឺមិនទាន់ detect នៅ collision ទេបើសិនជា enemy វាដើរមកប៉ះ tower ហ្នឹងឥឡូវសួរថាវាមាន collision ទេបាទអត់ទាន់មានទេវាអត់ទាន់ដឹងទេមិនអញ្ចឹងវាអត់ទាន់ដឹងថា tower ហ្នឹងយ៉ាងម៉េចបាទគឺអត់ទាន់ដឹងពីព្រោះថាវាដឹង tag នេះបានលុះត្រាដល់មាន collisionឥឡូវបើសិននេះបងប្អូនមើលតាមមកខ្ញុំឥឡូវបើខ្ញុំចូលទៅកាន់ walking animation បាទ walking បាទសំទោស walking position នេះបើខ្ញុំចុចលើ walking position ហ្នឹងឥឡូវបងប្អូនឃើញនៅ box បាទឃើញ box collider នេះបាទនេះហើយគឺជា collision យើងមានទាំង tag យើងត្រូវក៏មានបាទនិយាយទៅយើងមាន2យ៉ាងយើងមាន tag ហើយនិង collision តោះណាក៏ប៉ុន្តែនៅពេលដែលខ្ញុំចុចលើ tower នេះឥឡូវខ្ញុំមានតែ tag ទេតែអត់មាន collision អញ្ចឹងយើងត្រូវ add នៅ collision តោះណាយើង add បាទយើងចុច add ក៏លើយើងចុច add component នេះមកហើយយើងយកយើងអាចនិយាយបងប្អូនអាចប្រើបាន2យ៉ាងអាច capture collider នេះក៏បានបាទ capture collider ក៏បានឬក៏ box collider នេះក៏បានដូចគ្នាក៏ប៉ុន្តែពីច្រើនខ្ញុំប្រើ capture collider អញ្ចឹងហើយយើងយកយើងនិយាយមកយើងនិយាយថា cap នៅលើ add component CAP បាទ capture collider ហើយ add នៅ capture collider ហ្នឹងឲ្យ tower ហ្នឹងមកក៏ប៉ុន្តែ capsule collider ហ្នឹងនៅពេលដែលយើង add ឥឡូវឃើញវានៅទូចពេកញ៉ាហ្នឹងហើយវាជាបញ្ហាឃើញវាទូចវាទូចនៅក្នុង tower ហ្នឹងអញ្ចឹងយើងត្រូវបង្រួមវាយើងបង្រួម radius វាធ្វើម៉េចឲ្យធំនឹងហ្នឹងតិចបាទឲ្យនៅចំឲ្យនៅចេញមកក្រៅតិចឲ្យចេញមកខាងក្រៅរបងនៃ tower ហ្នឹងបាទហើយយ៉ាងម៉េចឲ្យដឹងថាវានៅខាងក្រៅអញ្ចឹងបើសិនជា enemy ដើរមកប៉ះនៅ collide បាទដើរប៉ះនៅ collision ហ្នឹងឥឡូវ enemy ហ្នឹងវា destroy ខ្លួនវាអត់ណាទៅពេលដែលប៉ះអញ្ចឹង radius កន្លែងហ្នឹងខ្ញុំឆេងបាទខ្ញុំបដូរវាពី 0.5 ហ្នឹងទៅ 0.8 បាទ 0.5 ទៅ 0.8 ខ្ញុំក៏ថាប៉ុណ្្នឹងបានបាទប៉ុណ្្នឹងល្មមហ្មងនិយាយទៅបាទអញ្ចឹងយើងបាន set នៅឯគេយើងបាន set នៅ tag ឲ្យ
យើងបាន set នៅ tag ឲ្យ crystal របស់យើងបាននៅ present របស់យើងហើយយើងបាន add នៅ capsule collider ហើយ each trigger របស់វានេះគឺ for អញ្ចឹងវានឹង return the collision ឥឡូវអ្វីដែលយើងត្រូវទៅ say គឺ script តាមតាម clear គាត់គឺរបៀបថាបើសិនជាយើងដើរមកប៉ះនឹង tower ហ្នឹងបាទហើយយើងមិនបង្កើត script ថ្មីទេយើងបង្កើតនៅក្នុង enemy controller បើខ្ញុំនិយាយថាបើសិនជាយើងដើរមកប៉ះនឹងអីគេនឹង tower ហ្នឹង enemy ហ្នឹងវានឹង destroy អញ្ចឹងឯងវាមិន enemy ហ្នឹងវាមិនធ្វើការដើរមកប៉ះអីគេនឹង walking នេះគាត់ណែ walking ហ្នឹងយើងដាក់តំណាងសម្រាប់នៅពេលឲ្យវាដើរមកវាដើរមក walking ហ្នឹងក៏ប៉ុន្តែនៅពេលដែលមុននឹងវាដើរមកដល់ walking ហ្នឹងវាដើរវាសួរថាវាមិនវានឹងដើរមកប៉ះអា tower នេះមុនបាត់ហើយឃើញទេអញ្ចឹងនៅពេលដែលវាដើរមកប៉ះ tower នឹងមុនសួរថាវាមិន destroy ខ្លួនវាវាអត់ដើរមកដល់នេះវាអត់ get error តោះនឹងវាបញ្ហាឥឡូវបងប្អូនមើលតាមមកខ្ញុំមកចូលទៅកាន mono develop ម្ដងទៀតហើយនៅក្នុងទម្រង់Void on collision enter នេះផងដែរយើងចោះមកខាងក្រោមមកបាទចោះបន្តមកយើងនិយាយថា if បាទ if core.gameobject.tags is equal to គេ tower របស់យើង tag គេបើខ្ញុំចុចលើ tower ឥឡូវ tag គេ die position នេះមិនអញ្ចឹងបាទបើសិនជា core.gameobject.tag is equal to die position parentheses ខ្ញុំនិយាយថា destroy បាទ destroy យើងអាចនិយាយថា destroy game object ហ្នឹងបាទឬក៏យើងនិយាយថាយើងអាចនិយាយថា train destroy transform.game object ហ្នឹងក៏បានdestroy transform.game object អញ្ចឹងបើសិនជាបាទបើសិនជា player បើសិនជា enemy របស់យើងដែលកំពុងដើរទៅតាមទិសហ្នឹងហើយវាដើរមកប៉ះជាមួយនឹងអីគេ tower បាទ die position នេះគឺជា tower អញ្ចឹងបើវាដើរមកប៉ះនឹង tower ហ្នឹងវានឹង destroy វានឹងធ្វើការ destroy ខ្លួនរបស់វាអត់ទេតែបើសិនវាដើរប៉ះនឹង navigator position របស់យើង walking position វានឹងធ្វើការ load នៅ walking ផ្លូវបន្តទៀតអត់ទេអញ្ចឹងកន្លែងនេះយើងចុច control shift ដើម្បី control shift ហើយនឹង s ដើម្បី save ហើយយើងត្រឡប់ទៅ unity មកបាទឥឡូវខ្ញុំនឹងធ្វើការ test នៅ game របស់យើងដែលយើងបានធ្វើឲ្យយើងបានបង្កើតយើងបានដាក់ capsule collider ឲ្យ tower យើងបាន set tag ឲ្យ tower យីមិនជាបញ្ហាអ្វីដែលយើងត្រូវធ្វើគឺយើង test នៅ game របស់យើងបាទឥឡូវខ្ញុំចាប់ផ្ដើម test មកបាទ start game របស់យើងមកឥឡូវយើងចាប់ផ្ដើម instant នៅ undead enemy របស់យើងម្ដងមួយម្ដងមួយហើយវានឹង bot ទៅតាមទិសដែលយើងបានកំណត់វានឹង load ទៅតាម walking level ក៏ប៉ុន្តែ enemy របស់យើងមិនទាន់មាន animation ពាក់ក្រោយហើយវានឹងដើរមកទិសចុងក្រោយក៏ប៉ុន្តែមុននឹងវាដើរមកប៉ះចំទិសចុងក្រោយវាដើរមុខបាទវាដើរចំនៅអីគេឃើញវា destroy ខ្លួនវាបាទម្ដងមួយហើយយើងអត់ load error ទេបាទវានឹង destroy ខ្លួនរបស់វានៅពេលដែលវាដើរកាត់នៅ tower ហ្នឹងពីព្រោះថា tower ហ្នឹងវា detect នៅ collision
វា detect នៅ tag ដែលយើងបានបង្កើតបើសិនយើងដើរប៉ះ tower ហ្នឹងវាងាប់បាទហើយ walking position ចុងក្រោយគឺសម្រាប់តែកំណត់ថាគឺសម្រាប់គ្រាន់តែបញ្ជាក់ថាឲ្យវា navigate ខ្លួនរបស់វាឲ្យវាដើរមកតាមទិសហ្នឹងឯងក៏មិនមែនប្រកាសថាសម្រាប់ឲ្យវា destroy ដែរ tower ទេគឺជាអ្នកដែល destroy គេ undead enemy ហ្នឹងបាទ enemy undead ហ្នឹងតនេះបាទហើយខ្ញុំគិតថាក៏ច្រើនមកដែរនិយាយទៅប៉ុណ្ណឹងហើយខ្ញុំគិតថាប្រហែលជាវគ្គក្រោយប្រហែលជាយើងសិក្សាអំពី animation ធ្វើយ៉ាងម៉េចឲ្យហើយ animation ហ្នឹងមាន2យ៉ាងទេបងប្អូនអរគ្នាតាមធម្មតានៅពេលដែលវានៅពេលដែលវា instant enemy instant undead ហ្នឹងវាតាមធម្មតាវាដើរបាទ animation walking animation ហើយនៅពេលដែលវាដើរប៉ះទៅ tower ហ្នឹងវាត្រូវបាទខ្ញុំនិយាយច្រឡំanimation របស់យើងមាន2បាទនៅក្នុង game ហ្នឹង animation ទី1ហ្នឹងគឺចង់និយាយអំពី animation walking ហើយនឹង animation ទី2គឺចង់និយាយអំពី dead បាទ animation តាមធម្មតាវាដើរចូលទៅកាន់ tower អញ្ចឹងគឺយើងមិនបាច់ចាំបាច់ប្រើ die animation ទេក៏ប៉ុន្តែបើសិនយើង build tower សម្រាប់ defend undead ហ្នឹងយើងត្រូវមាននៅ die animationឧទាហរណ៍ថាហើយយើងត្រូវតែមានឈាមសម្រាប់ animation បាទឈាមសម្រាប់នៅ enemy ហ្នឹងតាមធម្មតាឧទាហរណ៍ថានៅពេលដែល tower ហ្នឹងវាបាញ់អីគេវាបាញ់នៅ undead ហ្នឹងវាបាញ់អស់ឈាមហ្នឹងទៅពេលណាដែល undead ហ្នឹងវាដឹងខ្លួនវាថាអូខេខ្ញុំអស់ឈាមហើយអញ្ចឹងឯងខ្ញុំត្រូវងាប់អញ្ចឹងសួរថាបើងាប់ភ្លាមគាត់ថាងាប់ភ្លាមហ្មងបាត់ហ្មងសួរថាល្អមើលឯងបាទអាហ្នឹងវាអត់ត្រូវវាជាបញ្ហាអញ្ចឹងនៅពេលដែល undead ហ្នឹងវាអស់ឈាមហ៎ពេលហ្នឹងវាដឹងថាហេខ្ញុំអស់ឈាមហើយអញ្ចឹងខ្ញុំត្រូវតែ return ពី walking animation ទៅកាន់នេះគេទៅកាន់ dead animation របៀបថាដូចវាដួលងាប់អញ្ចឹងណាហើយអញ្ចឹងទៅវានឹង load របៀបថាពងឬក៏វា load នៅលុយឲ្យយើងបន្ទាប់ពីយើងសម្លាប់វាហើយហើយមួយវិញទៀតដូចថាមើលទៅយើងត្រូវមានឈាមត្រូវមានឈ្មោះហើយបន្ទាប់ពីយើង instant មកអស់ហើយយើងត្រូវមានប៊ឺយីទៅនៅច្រើនទៀតបាទកុំតែអស់ទេឲ្យតែសិក្សាជាមួយខ្ញុំមួយថ្ងៃបាទអញ្ចឹងនៅក្នុងវគ្គទី8នៃការសិក្សាអំពី navigation ក៏ឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការបង្កើតនៅ navigation សម្រាប់ enemy បាទក៏ដូចជាអ្វីផ្សេងផ្សេងទៀតដែលខ្ញុំបានបង្រៀនបាទសូមអរគុណបាទសូមខ្ញុំរៀបលាហើយកុំភ្លេចបាទ save ឲ្យសោះបាទអ្វីដែលចម្បងនៅក្នុង Unity បាទយើងបិទចឹងមកយើងចូលទៅកាន់ file ហើយយើងចុច save scene ហើយនឹង save project បាទដើម្បីចាក់ចេញពី Unity របស់យើងតោះណាបើយើងអត់ save អ្វីដែលយើងបានបង្កើតទាំងប្រមាណគឺនឹងចាប់ទុកជាអាសាបងតោះណានឹងវាជាបញ្ហាយើងធ្វើម្ដងទៀតខ្ញុំអត់ខ្វល់ទេគឺខ្ញុំអត់ខ្វល់ពីបងប្អូនអរគ្នាធ្វើយ៉ាងម៉េចធ្វើក៏ប៉ុន្តែខ្ញុំបង្រៀនបងប្អូនអរគ្នាគឺត្រូវតែសាវស៊ីនបើសិនជាបងប្អូនមិនសាវទេនោះជារឿងរបស់បងប្អូនអរគ្នាពីព្រោះថាបើយើងរៀនត្រូវតែសាវកាលណាយើងសាវថ្ងៃក្រោយយើងបើកមកនៅនឹងដដែលបើយើងអត់សាវទេអ្វីទាំងអស់ដែលយើងបានបង្កើតអ្វីទាំងអស់ដែលយើងបានធ្វើវានឹងទៅជាអាសាបងអញ្ចឹងឯងយើងត្រូវធ្វើឡើងវិញទាំងអស់
បាទបាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គបន្ទាប់